ឃើញរៀងស្គមស្គមអញ្ចឹងតិចគិតថាស្គមស្គមដោយសារអីតែបងប្អូនយល់ទៅមិនមែនទេស្គមនេះគឺស្គមដោយសារតែប្រយុទ្ធនៅក្នុងសមរភូមិនៃខេបបត់រយៈពេលប្រហែលជា3 4ខែមកនេះនិយមទៅម្នាក់ម្នាក់គឺខិតខំប្រឹងប្រែងមែនទែនហើយការខិតខំប្រឹងប្រែងរបស់យើងម្នាក់ម្នាក់នេះគឺពិតជាទទួលបានលទ្ធផលជោគជ័យមែនទែនហើយឥឡូវនេះគឺពួកយើងកំពុងតែនាំគ្នាពិភាក្សាគ្នាដើរទៅទិញអឺសម្លៀកបំពាក់សម្រាប់ធ្វើការទុកសម្រាប់ថ្ងៃបញ្ចប់ការសិក្សាអញ្ចឹងណាពីព្រោះអីសម្លៀកបំពាក់នេះគឺដូចនៅខ្មែរដែរគឺយើងអាចទិញបានយើងអាចជួលបានយើងអាចខ្ចីក៏បានដែរហើយថ្ងៃត្រង់ចេះបងប្អូនអាចឃើញបានហើយពីច្រើននៅចិនចេះគឺគេចូលចិត្តលេងកីឡាទាំងថ្ងៃត្រង់ហ្មងនិយមទៅប្រហែលជាម៉ោង2ជាង3ហើយឥឡូវនេះពួកយើងកំពុងតែធ្វើដំណើរទៅកាន់អាគារមួយដែលមានឈ្មោះថាអាគារច្នៃប្រឌិតដែលភាសាភាសាចិនហៅថាឆុងស៊ីនឡអឺឥឡូវនេះពួកយើងកំពុងតែធ្វើដំណើរចិត្តទៅដល់ហើយប៉ុន្តែចៃដន្យអីហ្នឹងគឺភ្លៀងវាកំពុងតែធ្លាក់មកដូច្នេះហើយគឺត្រូវធ្វើត្រូវរកកន្លែងដែលសម្រាប់ធ្វើការជ្រកសិនដើម្បីវារៀងរាំងភ្លៀងតិចណាចៃដន្យអីជួបកន្លែងនេះយើងបងប្អូនអាចមើលបានលើនេះមេកំពុងតែភ្លៀងហើយចំពេលដែលមានសិស្សមួយចំនួនគឺគេប្រឡងអញ្ចឹងណាកតាបគឺត្រូវតែយកដាក់មកចេញខាងក្រៅទាំងអស់តែជាចៃដន្យអីវាចំពេលភ្លៀងអញ្ចឹងបុគ្គលិកដែលជាអ្នកយាមកតាបយាមអីហ្នឹងគឺពួកគាត់ដល់គ្នាប្រមេប្រមោកតាបទាំងអស់ហ្នឹងចូលទៅក្នុងទីកន្លែងជំរកអញ្ចឹងណាដើម្បីកុំឲ្យវាទៅទឹកភ្លៀងកតាបរបស់សិស្សអីចឹងទៅហើយនេះយើងមកដល់ហើយកន្លែងអាគារច្នៃប្រឌិតហ្នឹងហើយនៅពេលហ្នឹងគឺយើងនៅគ្នាចូលទៅសួរតម្លៃគេសួរសាកសួរព័ត៌មានអីចឹងណាប៉ុន្តែគេឲ្យគាត់ឲ្យយើងលោសិនទេពីព្រោះអីពេលឥឡូវហ្នឹងអាវហ្នឹងគឺវាអត់ទាន់មានទៅទៅនេះគឺទៅចំពេលដែលអត់អាវអញ្ចឹងហើយគេប្រាប់យើងថាចេះថ្ងៃច័ន្ទទើបយើងអាចទទួលបានអាវអញ្ចឹងណាហើយវីដេអូនេះគឺមានប៉ុណ្្នឹងឯងសូមអរគុណច្រើនសូមជម្រាបលា 把